77នៅអង្គជាបន្តទៅកាន់រមណីយដ្ឋានភូមិដំណាក់ដំរីចារមណីយដ្ឋានភូមិដំណាក់ដំរីសម្រាប់លោកអ្នកដែលគាត់ចាអឺថ្ងៃឆ្នាំឆ្នាំណាអត់ដឹងថាត្រូវទៅណាទេកុំភ្លេចណាអាចទៅកំសាន្តរំលេងចារាប់ថយក្រោយជាមួយនឹងខាងអឺប្រិមត្តផ្សេងផ្សេងទៀតណានៅខាងរមណីយដ្ឋានភូមិដំណាក់ដំរីដែលគេមានតម្លៃសម្បត65ដុល្លារក្នុងម្នាក់និងតម្លៃសម្បត75ដុល្លារក្នុងម្នាក់ហើយសម្បត1ស្លាកអាចដោះភេសជ្ជៈបាន2កំប៉ុងហើយរក្សាសម្បត កតុយសម្បត្តិដើម្បីចាប់រង្វាន់ចាប់ផ្សេងផ្សេងផងដែរការប្រគំតន្ត្រីគេធ្វើរហូតដល់ចប់កម្មវិធីតែម្ដងជាមួយនឹងជំនាញល្បីៗដូចជាកញ្ញាម៉ៃមេម៉ៃសបាយចិត្តកញ្ញាទៀងមុំសធាវីលោកយុធានីសៃនិងក្រុមតន្ត្រីអន្តរជាតិផ្សេងផ្សេងទៀតផងដែរសាកសួរព័ត៌មានបន្ថែមទៅកាន់រូម៉ានីឋានភូមិដំណាក់ដំរីលេខទូរស័ព្ទ012 77 7789 និងអង្គជាបន្តទៅកាន់ចាប់វិជាស្ថាន Alpha ស្រាប់លោកអ្នកដែលគាត់ចង់សិក្សាផ្នែកគណនេយ្យធនធានសវនកម្មគេចូលរៀនថ្ងៃទី28ហើយសម្រាប់ថ្នាក់បញ្ញាបត្របញ្ញាបត្ររងចូលរៀនថ្ងៃទី16ខែធ្នូនិងវគ្គសិក្សាខ្លីចាក់ខ្លាយជាគណនេយ្យកចូលរៀនថ្ងៃទី28ខែធ្នូស្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងទៅកម្មវិធីស្ថាន Alpha 012 987 006 012 987 006អរគុណជាបន្តទៅកាន់ដៅកាហ្វេជាប្រភេទកាហ្វេដែលចូលចំណាត់ថ្នាក់ថាមានគុណភាពខ្ពស់ដាំដុះនៅក្នុងក្នុងតំបន់កំពង់រៀបបូលវីនភាគខាងត្បូងនៅប្រទេសឡាវស្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងទៅកាន់ដៅកាហ្វេ092 745 045 ចាសអរគុណចាសអរគុណសូមតើខមមិនពីខាងប្រិមិត្តរបស់យើងវគ្គមុនច្រើននៅលោកគ្រូពីខាងលោកពូឈ្មោះថាសកានព្រំក៏ដាក់ថាខ្មែរមួយចំនួនឈួតជំងឺយួនឈួតជំងឺសៀមចាដូចគាត់ចេះតែប្រតកម្មអីអញ្ចឹងគាត់ស្អប់ពុយសាហីបែបអញ្ចឹងណាចាហើយសុំមួយទៀតពីខាងប្រិមិត្តរបស់យើងលោកពូអុកមនីគាត់ថាខ្ញុំនៅវិទ្យុ ABC ចិត្ត10ឆ្នាំហើយថាហេតុអីបានជាខ្ញុំស្រឡាញ់និងគោរពព្រោះគាត់ឲ្យតម្លៃកូនចៅគាត់តែងតែបង្រៀនកូនចៅឲ្យចេះរស់ស៊ីបងស៊ីខ្ទេចគ្មានសល់ចេះរត់ទៅស៊ីអត់ចេះរត់ຕົកចាដៃមួយអានឹងស្ូវដាក់លេខណិតក៏ទៅតែដៃរួយចាចាំមេឲ្យតែហើយអូមេអូមេបញ្ជាចាណាមួយយើងក៏វាអញ្ចឹងដែរវាជាការពិតវាតាមទៀតមកក៏ដែរចានឹងសុំមួយទៀតនេះពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាវណ្ណានេះគាត់បាត់ឡានលោកគ្រូគាត់ប្រាប់ថាអធិស្ឋានខ្ញុំបានបាត់ឡានប្រុសពោះខ្មៅពាក់សារលេខភ្នំពេញ PAZ ចាអូបងស្រីបាត់មួយលេខទេបងចាឃើញតែ3លេខសារលេខគាត់ណាដឹងតែ59ហើយលេខ3អាក្រោយអត់ដឹងថាលេខប៉ុន្មានទេបងស្រីជួយផ្ញើមកម្ដងទៀតបងចាចាលោកគ្រូពីខាងបងអ៊ីងស៊ីលឿងគាត់ថាលោកគ្រូ2-3ខែឲ្យគេម្ដងបាទប្តីខ្ញុំ4-5ខែមិនដែរឲ្យផងអូតែដៃគូលេងមកខ្ញុំតាមអាទិត្យណាប្រាប់គាត់ថាម៉េចមួយពីរបីលេងអរអត់ត្រូវតាមចិត្តទេចាចាមក10ដុំទៀតអាពើប្រាប់គាត់ធ្វើយ៉ាងម៉េចសៀចេញលោសៀអាសៀសាំងលុយចាសៀដោះសប៊ូដូនតាបងអើអើយដែរណាអីអញ្ចឹងថាម៉េចមីអត់គាត់ដោះសប៊ូដូនតាអត់ទេមែនមែនទេមែនអានៅនៅនៅនេះអត់ទេអឺចាយថាចេះមិនលឺគាត់គាត់ប្រាប់ថាប្រហែល3ខែផើផែងដងបងផើផែងដងអាចាអាអត់ទេអត់ទេអាបបប្រយងអាបបប្រយងអាងាប់ឡើយអាបបប្រយងមិនច្រឡំបោះគ្មានត្រូវផងធ្វើម៉េចអាធ្វើម៉េចលឿនឡើងប្តីគាត់នោះប្តីទៅដល់លេងនៅប៉ះដែរឡើយម៉េចអីចឹងដោបរិយាកាសគ្រូមើលមិនឃើញថាមិនត្រូវដែរដោះស្រាយដោយវិធីណាលឿនដោះស្រាយដោយវិធីណាអឺយ៉ាងមានអ្នកថ្មីទៅទៅអត់ទេស្លីបមែនណាស៊ីស៊ីអឺខ្មែរធម្មតានោះអូស្រីខ្មែរធម្មតាអើយលោកអីលោកអាណាហាមបបរិយងមកប៉ះគាត់មិនដឹងណាឲ្យអស់មើលប្រិមិត្តប្រិមិត្តប្រិមិត្តឆៃត្រូវសបុរដល់តាមមកមកខាតនតែគិតថាមិនឃើញព្រោះនឹកអត់ឃើញអត់ឃើញប្រិមិត្តក៏អត់ដែរប្រិមិត្តក៏ថាដូចខ្ញុំដែរប្រាប្រេងដងអីទៀតអត់ទេអឺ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 ក៏ថាដោសំឡោអោះអោះប្រើដូចនេះដូចនេះហ៎ចាប្រើនេះសេយេសសេយេសសេយេសអូខេមកលឿនលឿនអត់តាន់ត្រូវចិត្តទេលឿនអូដឹងមិនចិត្តមានហើយបើបើចៃឆ្លៃពួកឯងប្រកាច់ងាប់ហ្មងគាត់ព្រះរំងាប់រំធัวព្រះនៅខុសទៀតបើនឹងមាននៅខុសទៀតទីបាំងខ្លួនអឺអឺអាម្ដងទៀត
អាមីគេបាន3ដុំហ្នឹងអេស្ពេតញ៉ាំអូយអូនរ៉ាញ់កុំធ្វើចឹងដូចកបៃចឹងខ្មាស់ហើយអូនធំអេអេអេមួយកុំយកកបៃយឹងទៅពាក់ពួនអត់មានប៉ះពួនទេប៉ិនអាប៉ោឲ្យដឹងមិនឃើញវាអាយុហ្នឹងគាត់វាមិនសាំអត់សាំត្រូវប្តីមានប្តីឲ្យមកខ្លួនទៅបងខ្លួនមិនមកប៉ោអាប៉ោឲ្យវាភ័យចេះរឿងបើខ្ញុំសោះថាយើងវាយើងមែនអត់យើងរឿងពុយរបស់ខ្ញុំសោះមែនអត់អានឹងយើងវាអត់ប្តីមែនអត់មែនគ្រូអឺមានប្តីអាមានប្តីហើយវាអត់ធ្វើអីវាសារនឹងអត់តែយើងមិនឲ្យក៏បបាបែគាត់របស់មិនពួកឯងក៏នឹកមិនគូក៏បានហើយនឹងមិនហៅវិធីសាស្ត្រដើម្បីឲ្យប្តីមកចាំអាបើឈឺចាប់អត់ឈឺចាប់អត់នឹងឡើងចុកមួយពើពើមកមានមែនអត់មែនវាវាវាមានអារម្មណ៍ថាម៉េចថាយើងនឹងម៉េចយើងនឹងម៉េចយើងនឹងម៉េចអាចឆ្លៃត្រូវបានម្ដងទៀតអះយើងនឹងជាអ្នកណាបានយើងវាអញ្ចឹងខ្លួនយើងនឹងជាអីបានយើងវាអញ្ចឹងមួយកបៃអះម្ដងព្រោះខ្លួនវាឆ្លៃខ្លួនឯងយកខ្លួនឯងអញ្ចឹងមិនដែរបងហើយសៀសាំងលុយសៀសាំងលុយលុយលុយអះពួកឯងចេះយកបាក់មេហើយចង់បានក្នុងម្ដងវាមានប្រាវិសាលភាពតែខ្លួនវានឹងកបៃតើទៅស្គាល់ការប៉ាត់កបៃប្រែមកចូលរួមលោកគ្រូមកដុំទូទេ5000មកកឡូ100000ជាលោកគ្រូនៅប្រែមកគាត់ខមមិនលោកគ្រូថាកបៃយោហើយក៏ប្រាប់ថាអញ្ចឹងកុំចូលជាមួយក្របីសាច់ប៉ាប៉ិនរាមដៃ5000សាច់ងៀតហ្នឹងតែហ្នឹងហើយដល់ពេលមានប្រិមិត្តមួយទៀតក៏ប្រាប់ថាចែកកុំចូលជាមួយក្របី1គីឡូ130000ចាចាអត់បានទេហ្នឹងចាអូយបាទតចាំសំបតតទៀតនេះលោកគ្រូនេះពីខាងបងឈ្មោះថាលឹមសៀកហឹមក៏ប្រាប់ថាលោកគ្រូជួយយកស្កោផ្ដាច់បារីមកផងចាអត់តែមានប្រិមិត្តសួរច្រើនលោកគ្រូអូខេអូខេណែអំបិលផុកអំបិលផុកអំបិលផុកចាក្រុមអំបិលផុកគួរតែយកស្កោផ្ដាច់បារីមកផងណាអូខេមកចាចែកនេះសុំទៅខាងប្រិមិត្តរបស់យើងបន្តទៀតពីខាងបងឈ្មោះថាប៉ាវសុកក៏ថាខ្ញុំនៅប្រទេសឃើញនៅប្រទេសគេឃើញគេស្អាតអត់មានសំរាមផងនិយាយពីជនជាតិបរទេសមុនហ្នឹងណាហើយពីខាងបងឈ្មោះថាចន្ទរងសោះក៏ថាអង្គុយដាក់ខ្លួនឲ្យត្រង់ហើយដកដង្ហើមឲ្យវែងវែងតើបសេចក្តីសុកមកតាមផ្លូវចិត្តនឹងកើតមានពិតប្រាកដនឹងពិតប្រាកដការដកដង្ហើមវែងវែងធ្វើដូចសមាធិអញ្ចឹងបើតែអានេះវាមិនមែនធម៌ព្រះទេវាជាធម៌ព្រះដឹងមុនបើតែវិទ្យាសាស្ត្រគេដឹងក្រោយការដកដង្ហើមវែងវែងដូចដើកចា៎នៅសំមួយទេពីខាងមកចន្ទ្រាគាត់ដាក់ថាស្តាប់ម្នាក់ឯងសោយម្នាក់ឯងគាត់ចប់ ABC team នឹងជុំជុំមកថាសាច់ឯងសាច់ឯងគាត់ថាយើងល្អតើលោកគ្រូមិនថាអាចឯងនិយាយឯងខ្លួនឯងសាច់ខ្លួនឯងដូចមនុស្សស្គួតតែគាត់យើងគាត់នេះអាចចាតែពេលខ្លះអញ្ចឹងលោកគ្រូបើគេថាអញ្ចឹងយើងក៏អត់គួរនេះដែរយើងគួរតែមានមោទនភាពយើងអត់ចាំបាច់ឲ្យអ្នកដតីមកលើកស្ទួយយើងទេបើយើងនិយាយទៅគេមិនសាច់យើងត្រូវតែនាំគេសាច់ចាអត់ដឹងអត់ដឹងនិយាយគេខ្ញុំមិនយល់អត់យល់ចាគេនិយាយទៅមិនសាច់ហើយសាច់ខ្លួនឯងទៅចាំតែគេសរសើរដល់កាបើសាច់ដែរមេដោយលោកគ្រូឈួតទៅបងសម្រាប់លោកគ្រូពូស៊ីសម្រាប់រត់ណាមួយទៀតមកអត់តែលោកគ្រូសម្រាប់ហើយអត់មានជីមួយមានជីមានជីអាខ្លេខ្លេបងវាមិនដាលបានសបូទេមិនញ៉ាំមិនញ៉ាំកុំសង្វាក៏ថាចែប្រពន្ធខ្ញុំនិយាយថាប្តីប្រពន្ធចាអរពូអរនៅខាងពេទ្យខាងមើលគ្នាយកធរៈគ្នានឹងតាំងទៅនៅខាងអត់តែបងតែបើអត់អានឹងក៏អត់កើតដែរអានឹងវាយប្រដៃ 50% ឯងបងអត់ទេញ៉ៃមែនតើមិនមែនបើឯងមានតលុយមានតែសិសភមកោសិបើអត់មានអានឹងផងចាមនុស្សប្រុសស្រីគឺប្រាសំខាន់តែលើចាហាក់គ្រួសារណាក៏ដោយបើសិនជាចំណុចទូចហ៎ចំណុចទូចបំផុតក៏គាត់ឲ្យតម្លៃទៅលើអានឹង 30% អាប៉ៅ 70% លោកគ្រូចាបើអត់អានឹងក៏អត់កាច់ចាស់ហ្នឹងហ្អែងហ្អែងអត់នេះអានឹងយើងវាមិនតមានប្តីឲ្យឆែកត្រូវបានម្ដុំសម្រាប់ខ្លួនឯងទៅអាម្ដុំវាមិនដែរអត់សោះហ៎ចាញ៉កបានម្នាក់ម្ដុំពីមិនចាំមកឲ្យពីដុំមានតែនេះតែខ្ញុំយកកម្មការវា15ឆ្នាំខ្ញុំវិញញ៉ៃមួយវាពួកបងអត់បានលោកគ្រូមួយអ្នកបានទាំងអស់លោកគ្រូមានប្រកាសស្ដាយណាបងមកពួកខ្ញុំមិនចង់និយាយទេអូយអូខេគង់តាមម៉ោងឲ្យលោកគ្រូស៊ីយូថ្មរឡើងយូចាអត់ទៅលោកគ្រូអូយដល់ត្រានឹងអាបអូយពឹងពលថាយលោកគ្រូចាអឺអាបើបីខ្លាចខ្លាចកូនខ្លាចអូនឯងនិយាយខ្លាចទៅពើទេអត់ពើពើទេចែកបងពើទេចែកបងពើទេអឺទៅទៅមកទៅទៅថ្ងៃនឹងអឺយើងព្យាយាមគេចពីរឿង stressចា៎មិនជិះសុខសบายអរគុណហើយសុំទោសណាបាយបាយ
ចាអរគុណច្រើនពីកម្មវិធីយើងសូមពេលសម្រាប់សិស្សយើងសូមធ្វើការសរុបព័ត៌មានតែម្ដងរយៈពេល1ម៉ោងពេញណាព័ត៌មានស្ដាប់ដែរទទួលការឧបត្ថម្ភពីខាងកុងហ្វ្លុងមើលសាត្រាកូហ្វ្រង់បេបេនៅដីលោកមហាព្រំ9ដែរអូយសរុបអីទៅព័ត៌មានជាតិអន្តរជាតិនេះចាហ្នឹងហើយគឺថ្ងៃហ្នឹងគឺសៀសាំងលុយណាសៀសាំងលុយណាគឺចៃអត់លះហើយណាចំពោះបងប្អូនប្រជាពលរដ្ឋគឺគាត់បានចៃសាប៊ូចំពោះក្រុមការងារ ABC នៅខាងប្រេមិតគាត់ឆ្លើយត្រូវថាលោកពូម៉ងលទ្ធីគាត់ថ្ងៃដែល6ដល់7ហ្នឹងគឺគាត់យកសាច់ជ្រូកទៅចែកខាងហ្នឹងហើយតែតបម្ដងម៉ោងនេះចាគាត់យកទៅចែកឲ្យខាងអ្នកដែលគោកភ័យសអណាចំនួន1តោននេះចឹងទៅតែ ABC ធ្លាប់ធ្វើរឿងមកគឺចែកសម្លៀកអនាម័យចំពោះបងប្អូននារីដែលគាត់ជាប់ពន្ធនាគារនៅខាងភ័យសហើយក៏មានប្រិមត្តសត្វដែលគាត់តេតតមកចូលរួមច្រើនម្ដងម៉ោងនេះទៀតម្ម៉ងវាយផ្ដាច់តែម្ដងណាអរគុណច្រើននៅពីកម្មវិធីសំពេសម្រាប់សិនចាអូយសុំសរុបតណ្ន័យដែរណាមិនបាច់សរុបទេចាគឺតែសរុបនៅខាងក្រៅណាគឺមីគីគាត់ថ្ងៃហ្នឹងគាត់ឡើងត្រើងមែនតើចាគាត់ពត់ទៅហោះស្ទួយតែម្ដងណាបាន3ដុំចាហើយសេប៉ាបាន30ដុំតែ3សង់បាន3សង់សេប៉ាបាន2សង់អឺមណិតបាន1សង់ហើយពួកយើងនឹងធ្វើបោះចាក់ឲ្យបងមិនម្នាក់មកកណាត់មកកណាត់មកកណាត់ដុំអរគុណពីកម្មវិធីសំប៉ែសារៈសិនអ្នកដែលគាត់មានអីចូលរួមក៏អាចតេតតមកចូលរួមនៅក្នុងម៉ោងក្រោយយើងមានម៉ោងគ្រូសាស្ត្រសហការងារណាប្រិមត្តសាស្ត្រតែគាត់ចង់សួរបញ្ហាផ្សេងផ្សេងក៏អាចតេតតមកបានយើងមានប្រិមត្តសាស្ត្រតែគាត់ចង់ផ្ដល់ជាមតិយោបល់ហើយអ្នកដែលគាត់ចង់ចាឲ្យសម្រាប់អ្នកដែលគាត់ចាចង់កម្មងផលិតផល ABC សាប៊ូដុនតាគឺសាប៊ូដែលល្អហាត់អីបានអាចារ្យអីក៏ចៃសាប៊ូមកដោយសារអីដោយសារតែសាប៊ូដុនតាគឺវាល្អមែនណាប្រិមត្តសាស្ត្រអឺសាប៊ូដែលមិនមែនសាប៊ូគីមីចាជាសាប៊ូដងដែលជួយកម្ចាត់នៅបាក់តេរីដែលអាក្រក់រក្សាបាក់តេរីដែលល្អអញ្ចឹងអ្នកក៏ចង់បានសាប៊ូដូនតាដែលល្អក៏អូក្លិនទៅហើយកុំភ្លេចតាក់តងមកបានណាមួយដុំធំមាន10ដុំតូចតម្លៃ50000រៀលតាក់តងមកកាន់លេខរបស់ Call Center 072 300 072 300 300ឬមក